សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នានៅយប់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2026នេះបើតាមសេចក្តីរាយការណ៍នានាបានដឹងថាអ៊ីរ៉ង់បានបើកការវាយប្រហារដោយវាយប្រហារមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅតំបន់ជុំវិញឈូងសមុទ្រប៉ែកដើម្បីសងសឹកចំពោះការវាយប្រហារតាមអាកាសរបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលទៅលើទីតាំងនុយក្លេអ៊ែរនិងទីតាំងរដ្ឋាភិបាលរបស់ខ្លួនកាលពីថ្ងៃសៅរ៍នេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់អ៊ីរ៉ង់សារព័ត៌មាន Noor News ដែលគ្រប់គ្រងដោយរដ្ឋអ៊ីរ៉ង់ដែលនៅជិតអង្គភាពសន្តិសុខរបស់អ៊ីរ៉ង់បានរាយការណ៍ថាកងឆ្មាំបដិវត្តអ៊ីស្លាមបានប្រើមីស៊ីលធុនធ្ងន់ដើម្បីកំណត់គោលដៅលើមូលដ្ឋានទ័ពជាច្រើនក្នុងពេលដំណើរគ្នារួមទាំងមូលដ្ឋានទ័ពអាកាស Al Udeid នៅប្រទេសកាតាមូលដ្ឋានទ័ពអាកាស Ali Al Salem នៅប្រទេសគុយវ៉ែតមូលដ្ឋានទ័ពអាកាស Al Dafra នៅអារ៉ាប់រួមក៏ដូចជាមូលដ្ឋានទ័ពជើងទឹកទី5របស់សហរដ្ឋអាមេរិកនៅប្រទេសបារ៉ែនអាញាធិបតេយ្យបារ៉ែនបាននិយាយថាមជ្ឈមណ្ឌលសេវាកម្មមួយសម្រាប់កងនាវាជើងទឹកទី5របស់សហរដ្ឋអាមេរិកត្រូវបានកំណត់គោលដៅរងការវាយប្រហារដោយមីស៊ីលខណៈដែលទូរទស្សន៍ CNN បានរាយការណ៍ថាប្រទេសកាតាបានស្ទាក់ចាប់មីស៊ីលពីរគ្រាប់ផ្សេងទៀតនៅក្នុងដែនអាកាសរបស់ខ្លួននេះជាលើកដំបូងហើយដែលប្រទេសអ៊ីរ៉ង់បានបើកការវាយប្រហារលើទីតាំងទាំងអស់របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ដែលជាអ្វីមួយប្រទេសអ៊ីរ៉ង់បានជៀសវាងមិនធ្វើទេក្នុងពេលអតីតកាលក្នុងការដែលខ្លួនងាកមកសងសឹកជាមួយនឹងសហរដ្ឋអាមេរិកក្នុងពេលកន្លងមកដោយអ៊ីរ៉ង់ប្រកាសថាខ្លួនសងសឹកដោយមានកំណត់តែប៉ុណ្ណោះក្នុងពេលដែលមានភាពតានតឹងក្នុងពេលកន្លងមកទីក្រុងតេហេរ៉ង់បានកំណត់គោលដៅវាយប្រហារលើមូលដ្ឋានទ័ពអាកាស Al Udeid ក្នុងប្រទេសកាតាដែរកាលពីខែមិថុនាឆ្នាំមុនដើម្បីឆ្លើយតបទៅនឹងការវាយប្រហាររបស់អ៊ីស្រាអែលនិងសហរដ្ឋអាមេរិកការវាយប្រហាររបស់អ៊ីរ៉ង់នៅថ្ងៃសៅរ៍បានកើតឡើងបន្ទាប់ពីសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានចាប់ផ្ដើមវាយប្រហារគោលដៅនៅទូទាំងសាធារណរដ្ឋអ៊ីស្លាមដោយប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានជំរុញឲ្យប្រជាជនអ៊ីរ៉ង់កាន់កាប់រដ្ឋាភិបាលរបស់ពួកគេនៅពេលដែលយុទ្ធនាការយោធារបស់សហរដ្ឋអាមេរិកបានបញ្ចប់